គ្រប់គ្នាកូនប្រុស ហ៎ ពួកគេជានរណា ខ្ញុំគឺគេចូលធ្វើការថ្ងៃដំបូងមកយូរទៅហើយហាក់200មេក្រុម អឺសួស្តីមេក្រុម សួស្តី អេបងប្រុសនេះជាហាបំពន់ជ័យរបស់ក្រុមហ៊ុនខ្ញុំគឺប្រពន្ធរបស់ចងជន់ អើ អឺកូនប្រសា របងយិនទៅលេងសួនទៀតហើយ គាត់គឺដន្លង អ្នកប្រឡង ជប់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  ដឹកឡើង អូយជប់សិនតាចាស់នេះពុកខឹងណាស់កុំចាគាត់បោះកៅអៅកបោបនិងអត្តសញ្ញាណប័ណ្ណខ្ញុំមិនអីទេគ្រាន់តែជារបស់ក្រៅខ្លួនទៅប៉ាមិនបានទៅប៉ាកោសក់ខ្ញុំ ឯងនិយាយដាក់ប៉ារបៀបនេះ ជន់ហ្វ្រាំងជន់ហ្វ្រាំងប្រយ័ត្នជន់ហ្វ្រាំង ចេញកើតទេឯងចូលក្នុងសិនមក